បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់រូបខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកធ្វើការបកស្រាយបន្ថែមពាក់ព័ន្ធជាមួយនឹងកាក់ផាយខ្វាញ់បាទចំពោះវីដេអូមុនគឺខ្ញុំបានធ្វើវីដេអូបង្ហាញជូនបងប្អូនមករួចមកហើយពាក់ព័ន្ធជាមួយនឹងការចុះឈ្មោះដើម្បីយើងអាចរកពួកកាក់ផាយខ្វាញ់ឬក៏កម្មវិធីផាយ network នេះបានបាទចឹងហើយក៏មានបងប្អូនភាគច្រើនក៏គាត់បានធ្វើការឆាតមកសួរខ្ញុំផ្ទាល់តែម្ដងពាក់ព័ន្ធជាមួយនឹងកាក់ផាយខ្វាញ់នេះផងដែរអញ្ចឹងសំណួរគឺគាត់សួរថាតើកាក់ផាយខ្វាញ់នេះគឺយើងអាចមានកាបូបលុយអ្វីសម្រាប់ដាក់វាបានឬក៏ផ្ទុកវាបានណាហើយទី2សំណួរទី2គឺគាត់សួរថាមួយកាក់ផាយខ្វាញ់បាទគឺអាចស្មើនឹងតម្លៃប៉ុន្មានដុល្លារដែរបាទចំពោះវីដេអូនេះគឺខ្ញុំនឹងធ្វើការបកស្រាយបងប្អូនទាំងអស់គ្នាឲ្យកាន់តែច្បាស់តែម្ដងពាក់ព័ន្ធជាមួយនឹងការរកលុយជាមួយនឹងកាក់ផាយខ្វាញ់នេះផងដែរបាទចឹងមុនឈានចូលទៅដល់ការបកស្រាយខ្ញុំសូមសំណូមពរទៅដល់បងប្អូនទាំងអស់គ្នាដែលជាអ្នកទើបតែមកថ្មីហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំផ្ទាល់សូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងនៅលើ channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូក្រោយៗថ្មីៗពី channel របស់ខ្ញុំឥឡូវឈានចូលទៅដល់ការបកស្រាយតែម្ដងបាទចឹងចំពោះវីដេអូមុនគឺខ្ញុំបានធ្វើការ review បង្ហាញជូនបងប្អូនរួចមកហើយពាក់ព័ន្ធជាមួយនឹងកាក់ផាយខ្វាញ់មួយនេះហើយឥឡូវនេះគឺខ្ញុំរកបានចំនួន71កាក់ផាយខ្វាញ់ហើយចំពោះកាក់នេះគឺយើងអាចរកលុយជាមួយវា free តែម្ដងមានន័យថាយើងអាចធ្វើការ mining បានកាក់នេះគឺ free តែម្ដងគឺយើងមិនចាំបាច់ធ្វើការដាក់លុយអ្វីទេហើយចំពោះតម្លៃរបស់វាវិញខ្ញុំសូមឆ្លើយដល់សំណួរដែលគាត់បងប្អូនរបស់យើងបានសួរគឺតម្លៃរបស់វាវិញគឺនៅពេលនេះគឺវាអត់ទាន់ឡើងទីផ្សារនៅឡើយទេអញ្ចឹងហើយតម្លៃរបស់វាគឺអត់ទាន់មានតម្លៃច្បាស់លាស់នៅឡើយទេប៉ុន្តែចំពោះការគ្រោងទុករបស់ក្រុមហ៊ុនគឺគេបានធ្វើការគ្រោងទុកថាចំពោះមួយកាក់ផាយខ្វាញ់គឺអាចមានតម្លៃរហូតដល់$8បាទអញ្ចឹងបងប្អូនអាចគិតមើលទៅដល់ពេលបើសិនវាតម្លៃប៉ុណ្ណឹងមែនហើយយើងអាចរកលុយ free បាទអញ្ចឹងកាក់នេះគឺខ្ញុំធ្វើការចុះឈ្មោះ mining បាន free តែម្ដងអញ្ចឹងបងប្អូនអាចសាកល្បងគិតទៅបើសិនវាមានតម្លៃតែ$1ក៏បានដែរមិនចាំបាច់ដល់$8ទេក៏យើងអាចទទួលបានលុយ$70 free ជាមួយនឹងការរកលុយលើកាក់នេះផងដែរបាទចំពោះកាក់ឬក៏លុយអេឡិចត្រូនិកគឺវាអត់ទៀងទាត់ទេបាទចឹងដូចជាពួក Bitcoin ជាដើមចេញមកដំបូងក៏វាមិនទាន់មានតម្លៃថ្លៃភ្លាមដែរប៉ុន្តែដល់ពេលចេញយូរទៅគឺវាមានតម្លៃថ្លៃមែនទែនឥឡូវនេះគឺរហូតដល់មួយកាក់អាចរហូតដល់ទៅ$30,000-40,000នោះហើយនៅពេលវាឡើងថ្លៃមែនទែនគឺមួយកាក់ Bitcoin គឺរហូតដល់$60,000ឯណោះបាទអញ្ចឹងចំពោះសំណួរទី2ពាក់ព័ន្ធជាមួយនឹងកាបូបលុយដែលយើងអាចផ្ទុកនៅកាក់ផាយខ្វាញ់នេះបានគឺយើងអត់ទាន់មានកាបូបលុយសម្រាប់ផ្ទុកនៅកាបូបលុយនៅកាក់ផាយខ្វាញ់នេះឡើយទេព្រោះថាវាអត់ទាន់ឡើងនៅលើទីផ្សារអញ្ចឹងកាបូបលុយគឺយើងអត់ទាន់មានសម្រាប់ការផ្ទុកនៅលើកាក់ផាយខ្វាញ់នេះដូចជាពួក Bitcoin, Litecoin ឬក៏កាក់ផ្សេងៗនៅឡើយទេបាទអញ្ចឹងនៅពេលដែលវាឡើងនៅលើទីផ្សារនៅក្នុងចុងឆ្នាំ2021នេះគឺបងប្អូនទាំងអស់គ្នានឹងអាចដឹងពីកាបូបលុយដែលយើងអាចទុកនៅលើកាក់ផាយខ្វាញ់នេះបានហើយចំពោះតម្លៃក៏ដូចគ្នាដែរបាទចឹងតម្លៃគឺវានឹងអាចដឹងប្រកបនៅក្នុងចុងឆ្នាំ2021នេះនៅពេលដែលកាក់នេះវាឡើងនៅលើទីផ្សារអញ្ចឹងចំពោះការរកកាក់នេះគឺខ្ញុំគិតថាវាមិនជាអត់ប្រយោជន៍អ្វីទេព្រោះយើងអត់មានចំណាយពេលច្រើនជាមួយវាទេគឺក្នុងរយៈពេល24ម៉ោងគ្រាន់តែបងប្អូនចូលមកធ្វើការចុច mining ម្ដងនោះបងប្អូនទទួលបានកាក់នេះហើយបាទអញ្ចឹងមួយថ្ងៃអាចទទួលបានប្រហែលជា3ទៅ4កាក់ដែរបងប្អូនចុច mining វាចោលទៅតម្រាំវាឡើងលើទីផ្សារវាមានតម្លៃលើទីផ្សារអញ្ចឹងបងប្អូនអរគ្នាអត់ធ្វើការរកវាទុកឲ្យហើយទេនៅពេលដែលវាឡើងនៅលើទីផ្សារវាមានតម្លៃអញ្ចឹងបងប្អូនត្រូវតែយកលុយដើម្បីទៅទិញវាហើយយើងលែងអាចរក free បានទៀតហើយបាទអញ្ចឹងឱកាសនេះជាឱកាសល្អមែនទែនសម្រាប់បងប្អូនរកកាក់នេះ free តែម្ដងបាទឥឡូវចំពោះវីដេអូមុនខ្ញុំបានធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះហើយសម្រាប់វីដេអូនេះខ្ញុំសូមធ្វើការរំលឹកជូនបងប្អូនខ្លះពីរបៀបនៃការចុះឈ្មោះរកលុយជាមួយកាក់ផាយខ្វាញ់នេះតែម្ដងហើយឥឡូវយើងចូលទៅមើលពីរបៀបនៃការចុះឈ្មោះរកលុយជាមួយកាក់ផាយខ្វាញ់នេះទាំងអស់គ្នាបាទជំហានដំបូងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំណាបងប្អូននឹងឃើញសញ្ញាព្រួយខាងក្រោមនេះមួយបាទបងប្អូនចុចនៅលើវាមកបន្តមកទៀតបងប្អូននឹងឃើញត្រង់ចំណុច description ដែលខ្ញុំសរសេរថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះឬក៏បងប្អូនអាចធ្វើការចុចលើ link ហ្នឹងមកដើម្បីយើងចូលចុះឈ្មោះដើម្បីរកកាក់ផាយខ្វាញ់នេះ free តែម្ដងអញ្ចឹងបងប្អូនឃើញ link កន្លែងនេះហើយខ្ញុំដាក់ថាចុចនៅលើ link សម្រាប់ធ្វើការចុះឈ្មោះបងប្អូនចុចនៅលើវាមកបន្តមកទៀតគឺបងប្អូននឹងចូលមកដល់ក្នុងទម្រង់នេះតែម្ដងជំហានបន្តអ្វីដែលបងប្អូនត្រូវធ្វើបងប្អូនគ្រាន់តែចុចលើពាក្យថា download app មកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះហើយចំពោះការចុះឈ្មោះវិញការដំឡើងវិញគឺបងប្អូនអាចធ្វើការដំឡើងបានពីរបៀបទី1បងប្អូនអាចដំឡើងទៅលើពួក iPhone ក៏បាននិងលើពួក Android ក៏បានដូចជាពួក Oppo, Samsung, Vivo, Huawei ជាដើមហើយ iPhone យើងអាចទៅលើដំឡើងវាទៅលើកម្មវិធី Play Store App Store សំទោសបាទ
បាទចឹងដោយសារទូរស័ព្ទរបស់ខ្ញុំពពួក Play Store ចឹងបងប្អូនគ្រាន់ចុចលើវាមកបន្តបន្តិចគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងកម្មវិធី Google Play ជំហានបន្ទាប់អ្វីដែលបងប្អូនត្រូវធ្វើបងប្អូនគ្រាន់ចុចលើពាក្យថា install នេះមកឬក៏ដំឡើងបើសិនបើទូរស័ព្ទដៃរបស់បងប្អូនអស់គ្នាដំណើរការដោយអក្សរខ្មែរកន្លែងនេះគេដាក់ពាក្យថាដំឡើងចឹងបងប្អូនចុចលើវាមកហើយបងប្អូនរងចាំប្រហែលជាអត់ដល់1នាទីទេនៅពេលវាដំឡើងពេញបងប្អូននឹងឃើញពាក្យនេះមួយដែលគេដាក់ថា open ឬក៏បើកចឹងបងប្អូនចុចលើពាក្យហ្នឹងមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះចឹងចំពោះការចុះឈ្មោះបងប្អូនអាចចុះឈ្មោះបានពីររបៀបទី1បងប្អូនអាចចុះឈ្មោះតាមរយៈ Facebook ហើយរបៀបទី2គឺបងប្អូនអាចចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃរបស់យើងចឹងអ្វីដែលខ្ញុំណែនាំបងប្អូនចង់ចុះឈ្មោះបងប្អូនគួរតែអាចចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃព្រោះថាវាមានភាពប្រកបវិជ្ជាជាងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ចុះឈ្មោះជាមួយ Facebook ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា continue with Facebook នេះមកគឺវានឹងលោតបង្ហាញជាមួយផ្ទាំងបែបនេះគេដាក់ពាក្យថា continue និងឈ្មោះ Facebook របស់បងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនបងប្អូនទាំងអស់គ្នាចង់ចុះឈ្មោះជាមួយ Facebook បងប្អូនចុចលើពាក្យថា continue Facebook របស់យើងមកប៉ុន្តែបើសិនបងប្អូនទាំងអស់គ្នាចង់ចុះឈ្មោះជាមួយនឹងលេខទូរស័ព្ទដៃណាបងប្អូនអាចចុចទៅលើពាក្យថា continue with phone number បន្ទាប់មកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះអញ្ចឹងខាងលើនេះគឺជាលេខកូដប្រទេសរបស់ប្រទេសអាមេរិកអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែចូលទៅរកលេខកូដប្រទេសរបស់យើងគឺលេខ855ចូលបងប្អូនចូលមកកន្លែងនេះបងប្អូនឃើញសញ្ញាព្រួយនេះមួយបងប្អូនចុចលើវាមកបន្ទាប់ទៀតបងប្អូននឹងឃើញហើយបងប្អូន scroll ឡើងលើបងប្អូនយកដៃរបស់យើងអស់ឡើងលើចឹងមកបងប្អូនចូលមករកប្រទេសកម្ពុជារបស់យើងបាទបងប្អូនចូលទៅរកប្រទេសកម្ពុជារបស់យើងបាទចឹងបងប្អូនឃើញកន្លែងនេះគេដាក់ពាក្យថា Cambodia លេខកូដរបស់យើងគឺ855អញ្ចឹងកន្លែងហ្នឹងបងប្អូនចាំផងគឺលេខកូដប្រទេសរបស់យើងគឺ855អញ្ចឹងបងប្អូនចុចលើវាមកបន្ទាប់ទៀតបងប្អូនបំពេញលេខទូរស័ព្ទដៃរបស់យើងហើយលេខទូរស័ព្ទដៃរបស់យើងមិនចាំបាច់វាលេខ0ពីមុខទេឧទាហរណ៍ថាយើងប្រើប្រាស់096បងប្អូនគ្រាន់តែវាយ96មកបន្ទាប់ទៀតលេខទូរស័ព្ទរបស់យើងមករួចជាការស្រេចបាទអញ្ចឹងនេះគឺជាឧទាហរណ៍បង្ហាញជូនបងប្អូនគឺយើងមិនចាំបាច់វាលេខ0ពីមុខទេយើងគ្រាន់តែវាឧទាហរណ៍096អញ្ចឹងមកបងប្អូនវាលេខទូរស័ព្ទយើងពីក្រោយមកហើយបងប្អូនចុចលើពាក្យថា Go កន្លែងនេះបងប្អូនចុចលើពាក្យថា Go នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នៃការចុះឈ្មោះមួយតង់ទៀតគឺការបំពេញជា password បាទ password ហ្នឹងគឺគេឲ្យយើងធ្វើការបង្កើតដោយខ្លួនឯងអញ្ចឹង password ហ្នឹងបងប្អូនត្រូវធ្វើការបង្កើតឲ្យបានចំនួន8ខ្ទង់បាទ8ខ្ទង់បាទអញ្ចឹង password បងប្អូនអាចបំពេញមកដោយខ្លួនឯងមកបងប្អូនដាក់ឈ្មោះមកបន្តមកទៀតលេខឬក៏សញ្ញាបាទលេខឬក៏សញ្ញារបស់យើងមកនោះជាការស្រេចបាទហើយពាក្យថា verify your password នេះបងប្អូនត្រូវដាក់ដូចគ្នាបាទអញ្ចឹងខ្ញុំសូមណែនាំម្ដងទៀតគឺ password ខាងលើគឺបងប្អូនត្រូវតែដាក់បាទផ្ដើមដំបូងដោយអក្សរឈ្មោះរបស់យើងទៅជាអក្សរឡាតាំងបន្ទាប់មកទៀតគឺលេខហើយបន្ទាប់មកទៀតគឺសញ្ញាឥឡូវខ្ញុំសូមឧទាហរណ៍បង្ហាញជូនបងប្អូនតិចចុះថា password យើងគួរតែបង្កើតដោយរបៀបណាបាទអញ្ចឹងចំពោះទម្រង់នៃការបង្កើត password ណាឧទាហរណ៍គេទាមទារយើងបង្កើត8ខ្ទង់អញ្ចឹងបងប្អូនគួរតែបង្កើតដំបូងគឺផ្ដើមដោយអក្សរឧទាហរណ៍ថាឈ្មោះរបស់ខ្ញុំគឺ DARA ខ្ញុំបាយថា DARA បន្ទាប់មកទៀតគឺលេខមកយើងដាក់លេខ1លេខ2លេខ3លេខ4មកឥឡូវយើងទទួលបានចំនួន8ខ្ទង់ហើយអញ្ចឹង password ហ្នឹងគឺចំពោះកម្មវិធីខ្លះគេទាមទារយើងធ្វើការបង្កើត password ឲ្យមានភាពខ្លាំងណាមានន័យថា strong គឺអត់ងាយមានគេ hack ចូលបានអញ្ចឹងបងប្អូនគួរតែបង្កើតជាឈ្មោះលេខបន្ទាប់ទៀតបងប្អូនដាក់ជាសញ្ញាមកសញ្ញាបងប្អូនចុច like នេះមកបាទបន្ទាប់ទៀតបងប្អូនដាក់មកថាផ្កាយត្រង់ជ្រូក$ចឹងទៅបាទនេះគឺជាសញ្ញាបាទអញ្ចឹងបងប្អូនអាចធ្វើការបង្កើតឈ្មោះឲ្យផ្ដើមដោយអក្សរលេខនិងសញ្ញាហ្នឹងមកហើយយកមកបង្កើតនៅក្នុងទម្រង់ password របស់យើងត្រង់ចំណុចនេះបាទអញ្ចឹងបងប្អូនឃើញឥឡូវខ្ញុំបានធ្វើការបង្កើតចំនួន8ខ្ទង់ហើយអញ្ចឹង password ខាងលើយើងត្រូវដាក់ដូចជាមួយ password ខាងក្រោមបាទអញ្ចឹងយើងដាក់ដូចគ្នាមកទាំងពីរហ្នឹងក៏ដាក់ដូចគ្នាបន្ទាប់ពីបងធ្វើការបំពេញ password ដូចគ្នានៅចំណុចខាងលើទាំងពីរនេះរួចរាល់ហើយបងប្អូនចុចលើពាក្យថា submit នេះមកគឺបងប្អូននឹងឃើញទម្រង់បែបនេះចឹងកន្លែងនេះគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការបំពេញជាឈ្មោះរបស់យើងហើយឈ្មោះបងប្អូនអាចធ្វើការដាក់ឈ្មោះពិតប្រាកដរបស់យើងក៏បានដែរបាទចឹងខាងលើគឺជានាមតកូលបាទផ្ដើមដោយអក្សរឡាតាំងខាងក្រោមនេះគឺជាឈ្មោះរបស់យើងហើយខាងក្រោមនេះគឺជាឈ្មោះ user name របស់យើងបាទបងប្អូនអាចបំពេញកន្លែងហ្នឹងមកលើឧទាហរណ៍ថាឈ្មោះរបស់ខ្ញុំគឺ DARA ខ្ញុំបំពេញជានាមតកូលរបស់ខ្ញុំហើយខាងក្រោមនេះគឺយើងបំពេញជាឈ្មោះ user name របស់យើងណាបាទ user name គឺបងប្អូនចង់ដាក់អ្វីក៏បានដែរស្រេចតែបងប្អូនចង់ដាក់ទេបងប្អូនដាក់ទៅបំពេញខ្លួនឯងទៅដើម្បីយើងទទួលបាន user name របស់យើងបាទ user name គឺយើងសម្រាប់ធ្វើការចុះ log in នៅពេលក្រោយបាទចឹងនៅពេលបងប្អូនធ្វើការបង្កើត user name របស់យើងរួចរាល់ហើយបងប្អូនអាចដាក់ចុចលើពាក្យថា submit បាទចឹងសូមបញ្ជាក់បងប្អូនភាសាទៀតកន្លែងត្រង់ពាក្យថា user name ហ្នឹងគឺជាឈ្មោះហៅកាត់របស់យើងយើងចង់ដាក់ឈ្មោះអីក៏បានដែរស្រាប់តែយើងទេបាទចឹងនៅពេលបងប្អូនធ្វើការបំពេញកន្លែងហ្នឹងហើយបងប្អូនចុចលើពាក្យថា submit នេះមកឬបើសិនវាអត់ឲ្យទេបងប្អូនចុចកន្លែងនេះកន្លែងពាក្យថា captcha ខាងក្រោមនេះដើម្បីបងប្អូនធ្វើការបំពេញ captcha វានឹងឲ្យបងប្អូនធ្វើការជ្រើសរើសជាមួយនឹងរូបភាពផ្សេងៗចឹងនៅពេលបងប្អូនធ្វើការបំពេញ captcha រួចរាល់ហើយបងប្អូនចុចពាក្យថា submit នេះមក
គឺវានឹងបង្ហើយឲ្យបងប្អូនទាំងគ្នាចូលមកដល់ទម្រង់បែបនេះអញ្ចឹងទម្រង់បែបនេះគឺវាឲ្យបងប្អូនទាំងគ្នាធ្វើការបំពេញជាលេខកូដដែលបានណែនាំបងប្អូនទាំងគ្នាអញ្ចឹងលេខកូដអ្នកណែនាំមិនសិនបងប្អូនទាំងគ្នាអត់ទាន់មានទេអញ្ចឹងបងប្អូនអាចមើលនៅខាងស្នាមដៃវីដេអូនេះគឺបងប្អូននឹងឃើញលេខកូដណែនាំរបស់ខ្ញុំហើយខ្ញុំក៏សូមឲ្យបងប្អូនទាំងគ្នាជួយចុះឈ្មោះតាមរយៈលេខណែនាំរបស់ខ្ញុំផងបាទចំពោះកម្មវិធីនេះគឺតម្រូវយើងធ្វើការបំពេញចលេខណែនាំណាបើបងប្អូនទាំងគ្នាអត់បំពេញទេគឺកម្មវិធីនេះវាអត់ full ទេបាទអញ្ចឹងបងប្អូនគួរតែបំពេញលេខកូដណែនាំហើយបងប្អូនជួយបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយផងបាទលេខកូដរបស់ខ្ញុំគឺ DARA មេម៉ានីតែម្ដងបាទគឺ DARA មេម៉ានី168តែម្ដងអញ្ចឹងបងប្អូនបំពេញកន្លែងហ្នឹងមកដាក់ពាក្យថា DARA មេម៉ានី168មកបន្ទាប់ទៅបងប្អូនជួយពាក្យថា submit គឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃ app នេះតែម្ដងបាទគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់នៃ app នេះតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនចូលមកដល់ក្នុងទម្រង់នៃ app នេះអ្វីដែលបងប្អូនទៅធ្វើបងប្អូនកលេចមើលខាងក្រោមបងប្អូនឃើញពាក្យថា get start បាទបងប្អូនជួយលើពាក្យថា get start មកគឺវានឹងណែនាំបងប្អូនអស់គ្នាពីរបៀបនៃការ mining ជាមួយនឹងកម្មវិធីមួយនេះបាទបងប្អូនឃើញកន្លែងនេះគេដាក់ថារូបសញ្ញាគិសនីឬក៏រូបសញ្ញាផ្លេចបន្ទូលហ្នឹងបងប្អូនក៏ចុចលើវាមកគឺបងប្អូននឹងឃើញទម្រង់បែបនេះបាទអញ្ចឹងកន្លែងហ្នឹងគឺគេបង្ហាញបងប្អូនអស់គ្នាពីរបៀបនៃការ mining ជាមួយវាណាគឺយើងអាចធ្វើការ mining ចំនួន 0.12 ផាយខ្វាញ់ក្នុងរយៈពេល1ម៉ោងបាទរយៈពេល1ម៉ោងអញ្ចឹងរយៈពេល10ម៉ោងបងប្អូនអាចធ្វើការ mining បានចំនួន1ផាយខ្វាញ់ជាងអញ្ចឹងមួយថ្ងៃយើងអាច mining បានប្រហែលជា3ទៅ4ផាយខ្វាញ់បាទចង់បងប្អូនជួយដៃពាក្យថា start tour នេះទៀតមកគឺបងប្អូននឹងឃើញកន្លែងនេះបងប្អូនជួយពាក្យថា nick នេះទៀតមកគឺបងប្អូនឃើញកន្លែងនេះខាងលើនេះគេចង់និយាយអំពីការឆាតបាទគឺឆាតទំនាក់ទំនងគ្នាក្នុង app ផាយខ្វាញ់ហ្នឹងណាបាទបងប្អូនអាចឆាតបានជាមួយប្រទេសជាច្រើនដែលគេប្រើប្រាស់ជាមួយផាយខ្វាញ់នឹងដូចគ្នាបាទចឹងបងប្អូនជួយពាក្យថា nick នេះទៀតមកហើយបងប្អូនជួយពាក្យថា nick ទៀតមកបងប្អូនចុច nick ទៀតបាទបងប្អូនឃើញកន្លែងនេះចឹងយើង view 3ថយក្រោយក៏បានដែរឥឡូវខ្ញុំចូលទៅបង្ហាញបងប្អូនផ្ទាល់នៅលើ app ផាយខ្វាញ់នេះតែម្ដងបាទចឹងនៅពេលបងប្អូនចុះឈ្មោះជាមួយលេខអ្នកណែនាំគឺបងប្អូនទទួលបានចំនួន1កាក់ផាយខ្វាញ់ free តែម្ដងឥឡូវខ្ញុំចូលទៅបង្ហាញបងប្អូនទាំងអស់គ្នានៅលើ app ផាយខ្វាញ់នេះតែម្ដងបាទចឹង app ផាយខ្វាញ់ហ្នឹងគឺនេះគឺ app ផាយខ្វាញ់បាទចឹង app ផាយខ្វាញ់ហ្នឹងនៅពេលបងប្អូនរយៈពេល24ម៉ោងម្ដងបងប្អូនត្រូវចូលមកចុចកន្លែងនេះសញ្ញាផ្លេចបន្ទូលហ្នឹងណាគឺបងប្អូននឹងទទួលបានចំនួនការ mining របស់វាហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ទទួលបានការកាក់បន្ថែមកាន់តែលឿនបងប្អូនអាចធ្វើការណែនាំមិត្តភ័ក្តិបានចូលបងប្អូនចូលមកកន្លែងនេះចូលលេខពាក្យថា invite friend បងប្អូនចុចលើពាក្យថា invite មកបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា English នេះមកគឺគេនឹងបង្ហាញបងប្អូនជាមួយនឹងព័ត៌មានបណ្ដាញសង្គមផ្សេងៗដែលបងប្អូនអាចធ្វើការណែនាំមិត្តភ័ក្តិអញ្ចឹងបងប្អូនអាចចុចណែនាំតាមរយៈ Messenger បាន Facebook ឬក៏ Telegram ក៏បានដែរបាទអញ្ចឹងនៅពេលបងប្អូនណែនាំមិត្តភ័ក្តិបានកាន់តែច្រើនការ mining លុយផាយខ្វាញ់នេះក៏បានកាន់តែច្រើនផងដែរចាំដោយបងប្អូនឃើញអញ្ចឹងឥឡូវខ្ញុំមានអ្នកចុះឈ្មោះតាមបាន5នាក់ប៉ុន្តែការ mining របស់ខ្ញុំគឺបានចំនួន71កាក់ហើយបាទអញ្ចឹងនៅពេលវាឡើងទីផ្សារយើងនឹងដឹងពីតម្លៃរបស់វាថាយើងអាចដូរបានចំនួន1កាក់ផាយខ្វាញ់គឺស្មើប្រមាណ$បាទចំពោះវីដេអូមួយនេះគឺអត់មានអ្វីច្រើនទេគឺខ្ញុំគ្រាន់តែធ្វើការស្រាវចម្ងល់និងបន្ថែមខ្លះៗពាក់ព័ន្ធជាមួយការរកលុយជាមួយផាយខ្វាញ់តែប៉ុណ្ណោះអញ្ចឹងសម្រាប់វីដេអូមួយនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយគឺសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់សម្រាប់បងប្អូនទាំងអស់គ្នាចង់បានវីដេអូក្រោយៗពី Channel របស់ខ្ញុំសូមមេត្តាចុច Like Subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី Channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា